រឿងមួយដែលងាយធ្វើមែនតែនមានអត្ថន័យសំខាន់មែនតែនប៉ុន្តែមនុស្សភាគច្រើនអត់ព្យាយាមធ្វើទេតាមពិតខ្លួនឯងចង់ជោគជ័យការងារប៉ុន្តែរឿងសាមញ្ញសាមញ្ញបែរជាមិនធ្វើរឿងមួយហ្នឹងគឺការគោរពពេលវេលាការដែលយើងទៀងម៉ោងទៀងពេលចំពោះការណាត់ជួបមិនថាប្រជុំឬក៏មិនថារឿងផ្ទាល់ខ្លួនទេតែពិតទៅការមកទៀងម៉ោងនោះជារឿងដែលសាមញ្ញមែនតែនអ្នកខ្លះយល់ថាក៏មានអីទេគ្រាន់តែយឺត5នាទី10នាទីអីចឹងទៅហើយខ្ញុំគិតថាហ្នឹងជាចំណុចដែលយើងគួរតែកែប្រែជាពិសេសសម្រាប់ពួកយើងជាយុវវ័យឬក៏ជាអ្នកធ្វើការដែលយើងចង់ឲ្យការងាររបស់យើងកាន់តែរីកចម្រើនតែអ្នកទាំងអស់គ្នាដឹងទេថាគ្រាន់តែមកទៀងម៉ោងណាតើភាគីម្ខាងទៀតគេយល់មិនចំពោះយើងហើយអ្នកទាំងអស់គ្នាអាចចូលរួមឆ្លើយបន្ថែមទៀតបានតែគ្រាន់តែថានេះសម្រាប់ខ្ញុំខ្លួនឯងផ្ទាល់ទេណានៅពេលដែលខ្ញុំទៀងម៉ោងណាខ្ញុំកំពុងតែឡង់សេចំណុច3ទៅឲ្យភាគីម្ខាងទៀតហើយដូចគ្នាពេលដែលមនុស្សម្នាក់គេមកទៀងម៉ោងទម្លាប់ទៀងម៉ោងរបស់គេហ្នឹងណាបង្ហាញចំណុច3ពីអត្តចរិតរបស់ម្នាក់ហ្នឹងទី1ណាខ្ញុំជឿថាម្នាក់ហ្នឹងមានវិន័យផ្ទាល់ខ្លួន self discipline វិន័យគឺមានន័យថាអត់ចង់ធ្វើក៏ត្រូវតែធ្វើដែរវាទៅជាទម្លាប់វាទៅជារឿងដែលគាត់យល់ថាវាជាការទទួលខុសត្រូវនៅពេលដែលគេដាក់ម៉ោងរោថាម៉ោង5ព្រឹកគេងើបឬក៏6ព្រឹកគេងើបដល់ម៉ោងហ្នឹងទោះគេងងុយដេកទោះគេអត់ចង់ងើបក៏គេនៅតែងើបដែរទី2ការគោរពមនុស្សម្នាក់ហ្នឹងគោរពភាគីដែលខ្លួនឯងទៅជួបប្រស័យតាក់ទងឬធ្វើការងារជាមួយហើយមនុស្សម្នាក់ហ្នឹងគោរពខ្លួនឯងទៀតនៅពេលដែលយើងណាត់គេឧទាហរណ៍ថាម៉ោង4ភ្លឺ5ភ្លឺឬក៏ម៉ោង2 10ថ្ងៃត្រង់ម៉ោងប៉ុន្មានក៏ដោយដែលយើងណាត់ត្រូវដឹងថាដើម្បីឲ្យគេអាចមកដល់ត្រឹមម៉ោងហ្នឹងមកជួបយើងបានគឺគេត្រូវលះបង់រឿងផ្សេងខ្ញុំឧទាហរណ៍ថាបើសិនជាខ្ញុំមានណាត់ម៉ោង5ដើម្បីឲ្យខ្ញុំអាចងើបម៉ោង5បានណាខ្ញុំត្រូវរៀបចំកូននៅម៉ោងប្រមាណខ្ញុំត្រូវតែងខ្លួននៅម៉ោងប្រមាណខ្ញុំត្រូវចូលបន្ទប់ទឹកញ៉ាំអាហារពេលព្រឹកឬធ្វើអីនៅម៉ោងប្រមាណរហូតដល់ម៉ោងហ្នឹង OK ខ្ញុំទៅដល់កន្លែងណាត់ជួបនៅពេលដែលមនុស្សម្នាក់ទៀតមកយឺតយើងគិតថាអញ្ចេះអូយមានអីទេយឺតតែកន្លះម៉ោងប៉ុន្តែកន្លះម៉ោងហ្នឹងគឺជាកន្លះម៉ោងដែលខ្ញុំអាចដេកអោបកូនបានកន្លះម៉ោងដែលខ្ញុំអាចញ៉ាំអាហារពេលព្រឹកបានពេលខ្លះខ្ញុំត្រូវដាច់អាហារពេលព្រឹកដើម្បីទៅទៀងម៉ោងអញ្ចឹងអាកន្លះម៉ោងដែលអ្នកយឺតហ្នឹងគឺវាធ្វើឲ្យខ្ញុំខាតអាម៉ោងអាហារពេលព្រឹកម៉ោងអីដែលវាប៉ះពាល់សុខភាពខ្ញុំប៉ះពាល់គុណភាពនៃដំណេករបស់ខ្ញុំនៅពេលព្រឹកអីចឹងទៅដូចគ្នាដែរនៅពេលដែលខ្ញុំណាត់គេខ្ញុំដឹងថានៅពេលដែលខ្ញុំណាត់គេម៉ោង5ភ្លឺគេដើម្បីអាចងើបម៉ោង5ភ្លឺបានណាតើអាមុនហ្នឹងគេត្រូវធ្វើអីខ្លះដូច្នេះនៅពេលដែលខ្ញុំមកទៀងម៉ោងឬគេមកទៀងម៉ោងខ្ញុំយល់ថាមនុស្សម្នាក់ហ្នឹងគោរពខ្ញុំហើយខ្ញុំគោរពគេទី3សមត្ថភាពមួយទៀតនៅពេលដែលយើងមកទៀងម៉ោងខ្ញុំគិតថាអ្នកដែលមកទៀងម៉ោងគឺមានសមត្ថភាពនៅក្នុងការរៀបចំផែនការឬចេះបូកដកគុណចែកហានិភ័យពីព្រោះដើម្បីមកទៀងម៉ោងបានណាគឺបើអ្នកទម្លាប់ហើយគេទម្លាប់ហើយណាប៉ុន្តែអាទម្លាប់ដើម្បីឲ្យបានអញ្ចឹងហ្នឹងណាគឺគេគិតទុកមុនថា OK បើសិនស្អែកខ្ញុំមានណាត់នៅម៉ោង4ភ្លឺឬក៏ម៉ោង5ល្ងាចហើយម៉ោង5ល្ងាចជាម៉ោងដែលស្ទះចរាចរណ៍គេគិតទុកឲ្យហើយតើគួរតែជិះតាមផ្លូវណាបើកន្លែងណាត់ជួបហ្នឹងជាកន្លែងស្ទះតើគេគួរតែចេញតាមផ្លូវណាទៅម៉ោងប្រហែលតើគេគួរតែរៀបចំផែនការមិនហើយគេបូកដកគុណចែកថាចុះបើឧទាហរណ៍ថាមានប៉ូលីសបិទផ្លូវតើគេគួរតែសកួរម៉ោងរយៈពេលប្រហែលអញ្ចឹងហើយបានជាភាគច្រើនបើខ្ញុំទៅកន្លែងដែលខ្ញុំអត់ស្គាល់មុនណាអាហ្នឹងខ្ញុំសុកចិត្តទុកពេលប្រហែលជាមុននឹងកន្លះម៉ោងអញ្ចឹងបើគេណាត់ខ្ញុំម៉ោង7ក្នុងចិត្តខ្ញុំខ្ញុំថា6កន្លះដោយសារកន្លែងហ្នឹងខ្ញុំអត់ស្គាល់ទេអញ្ចឹងខ្ញុំបន្ថយបន្ថานខ្លាចវាស្ទះឬក៏ខ្លាចកន្លែងណាដែលថាគេបិទផ្លូវអីអញ្ចឹងទៅអញ្ចឹងធម្មតាអាគុណភាពនៃការរៀបចំផែនការឬក៏អាការបូកដកគុណចែកហានិភ័យហ្នឹងគឺជាគុណភាពមួយដែលយើងត្រូវការពីបុគ្គលិកឬក៏ manager ពីព្រោះនៅពេលដែលយើង run business យើងធ្វើការយើងរកស៊ីគឺយើងត្រូវការគុណភាពទាំងអស់ហ្នឹងអញ្ចឹងនៅពេលដែលយើងត្រូវការឲ្យភាគីម្ខាងទៀតដឹងថាយើងជាមនុស្សមានវិន័យយើងជាមនុស្សដែលគោរពខ្លួនឯងនិងគោរពគេហើយយើងជាមនុស្សដែលមានសមត្ថភាពរៀបចំផែនការបានត្រឹមត្រូវទាំងអស់ហ្នឹងអាចបង្ហាញបានតាមរយៈការមកទៀងម៉ោងរបស់យើងឃើញទេស្រួលទេចង់បង្ហាញសមត្ថភាពគេប៉ុណ្ណឹងស្រួលជាជាងយើងអង្គុយទៅសេរៀបរាប់ CV យើងមានសញ្ញាបត្រនេះយើងរៀនចប់បាន GPA ប៉ុណ្ណេះយើងចេះយើងចោះតាមពិតអាហ្នឹងក៏ជារឿងសំខាន់ដែរប៉ុន្តែកុំភ្លេចថាមនុស្សនៅពេលដែលគេអារម្មណ៍ល្អចំពោះយើងអាការប្រស្រ័យតាក់ទងទៅលើការងារនេះវាកាន់តែរលូនអញ្ចឹងហើយបានជាយើងត្រូវប្រយ័ត្នប្រយែងមែនតើអារឿងទៀងម៉ោងហ្នឹងករណីមួយឆ្នាំយឺតម្ដងជារឿងធម្មតាករណីកូនយើងឈឺករណីយើងត្រូវចូលពេទ្យខ្លួនឯងករណីស្រីៗមករដូវត្រូវការឈប់ទិញសាឡេអនាម័យតាមផ្លូវឬក៏ករណីបន្ទាន់ដែលយូរយូរម្ដងអាហ្នឹងមិនមែនជាថាដាច់ខាត100%ត្រូវតែមកទៀងម៉ោងហើយប៉ុន្តែបើសិនជាមួយខែយើងយូត4 5ដងអីអាហ្នឹងវាទៅជាទម្លាប់របស់យើងហើយនៅពេលដែលវាទៅទម្លាប់របស់យើងហើយគឺយើងចង់បង្ហាញប្រាប់គេថាខ្ញុំជាមនុស្សដែលគ្មានវិន័យក្នុងខ្លួនខ្ញុំជាមនុស្សដែលមិនគោរពខ្លួនឯងហើយក៏មិនគោរពអ្នកឯងដែរហើយដែលសំខាន់ទៀតហ្នឹងគឺខ្ញុំជាមនុស្សដែលមិនចេះរៀបចំផែនការទេអញ្ចឹងបើយើងយើងត្រូវការឲ្យគេដឹងឬក៏ស្គាល់យើងចំណាំយើងថាយើងជាមនុស្សអញ្ចឹងអាហ្នឹងគឺជាសិទ្ធិរបស់យើងប៉ុន្តែហ្នឹងតែចំណុចខ្លះខ្លះហើយណាបើឲ្យខ្ញុំនិយាយអត្ថប្រយោជន៍ជាច្រើនទៀតណាវីដេអូហ្នឹងប្រហែល5 10នាទីហ្នឹងហើយខ្ញុំមានប៉ុណ្្នឹងឯងសរុបមកវិញ សូមព្យាយាមគោរពតាមពាក្យសម្ដីរបស់ខ្លួនឯងណាត់ម៉ោងប៉ុន្មានម៉ោងហ្នឹងទៅដល់កុំលេះច្រើនដងពេកយូរយូរម្ដងអត់អី។